Vladimir Lenin គឺជាមេដឹកនាំបដិវត្តន៍និងអ្នកគិតនយោបាយដ៏សំខាន់ម្នាក់ក្នុងប្រវត្តិសាស្ត្រពិភពលោកគាត់ជាមនុស្សដែលបានដឹកនាំបដិវត្តន៍កុម្មុយនីសនៅប្រទេសរុស្ស៊ីហើយបានបង្កើតរដ្ឋកុម្មុយនីសដំបូងបំផុតក្នុងពិភពលោកគំនិតនិងការដឹកនាំរបស់គាត់បានបង្កើតឥទ្ធិពលយ៉ាងខ្លាំងលើនយោបាយសតវត្សទី20 Vladimir Lenin កើតនៅថ្ងៃទី22ខែមេសាឆ្នាំ1870នៅទីក្រុង Simbirsk ក្នុងប្រទេសរុស្ស៊ីគាត់មានឈ្មោះពេញថា Vladimir Ilyich Ulyanov ប៉ុន្តែក្រោយមកគាត់បានប្រើឈ្មោះនយោបាយថា Lenin គាត់កើតក្នុងគ្រួសារដែលមានការអប់រំខ្ពស់ឪពុករបស់គាត់ជាគ្រូបង្រៀននិងជាមន្ត្រីរដ្ឋជីវិតរបស់ Lenin បានផ្លាស់ប្ដូរយ៉ាងខ្លាំងនៅពេលដែលបងប្រុសរបស់គាត់ត្រូវបានរដ្ឋាភិបាលរុស្ស៊ីប្រហារជីវិតដោយសារតែការចូលរួមក្នុងផែនការប្រឆាំងនឹងអំណាចព្រឹត្តិការណ៍នេះបានធ្វើឲ្យ Lenin ក្លាយជាមនុស្សដែលប្រឆាំងនឹងរបបចាស់និងចាប់ផ្ដើមសិក្សាគំនិតនយោបាយបែបបដិវត្តន៍នៅវ័យក្មេង Lenin បានសិក្សាច្បាប់ហើយបានចាប់អារម្មណ៍លើគំនិតរបស់ Karl Marx គំនិត Marxist បានបង្រៀនថាសង្គមត្រូវបានបែងចែកជាចំណាក់ថ្នាក់ហើយអ្នកកម្មករគួរតែបះបោរប្រឆាំងនឹងអ្នកមានអំណាច Lenin បានជឿថាបដិវត្តន៍អាចផ្លាស់ប្ដូរសង្គមនិងបង្កើតសង្គមដែលមានភាពស្មើភាពដោយសារតែសកម្មភាពនយោបាយរបស់គាត់ Lenin ត្រូវបានចាប់ខ្លួននិងបញ្ជូនទៅនិរទេសនៅតំបន់ស៊ីបេរីបន្ទាប់ពីការនិរទេសគាត់បានរស់នៅប្រទេសអឺរ៉ុបជាច្រើនដូចជាស្វីសនិងអាល្លឺម៉ង់នៅទីនោះគាត់បានបន្តសរសេរនិងរៀបចំក្រុមបដិវត្តន៍ក្នុងអំឡុងពេលនេះ Lenin បានក្លាយជាមេដឹកនាំនៃក្រុមបដិវត្តន៍ដែលគេហៅថា Bolsheviks ក្រុមនេះជាផ្នែកមួយនៃចលនាកុម្មុយនីសនៅរុស្ស៊ីហើយមានគោលបំណងបង្ក្រាបរដ្ឋដែលគ្រប់គ្រងដោយកម្មករឆ្នាំ1912ប្រទេសរុស្ស៊ីកំពុងប្រឈមមុខនឹងវិបត្តិធំដោយសារសង្គ្រាមនិងបញ្ហាសេដ្ឋកិច្ចនៅឆ្នាំនោះបានកើតឡើងបដិវត្តន៍ដ៏សំខាន់មួយដែលគេហៅថា October Revolution ក្រោមការដឹកនាំរបស់ Lenin ក្រុម Bolsheviks បានដណ្ដើមអំណាចពីរដ្ឋាភិបាលបណ្ដោះអាសន្ននិងបានបង្កើតរដ្ឋកុម្មុយនីសថ្មីបន្ទាប់ពីបដិវត្តន៍ Lenin បានក្លាយជាមេដឹកនាំនៃរដ្ឋថ្មីដែលក្រោយមកបានក្លាយជា Soviet Union គាត់បានព្យាយាមបង្កើតសង្គមដែលគ្រប់គ្រងដោយរដ្ឋនិងផ្អែកលើគំនិត Marxist ការគ្រប់គ្រងរបស់គាត់បាននាំឲ្យមានការផ្លាស់ប្ដូរយ៉ាងធំធេងក្នុងសង្គមរុស្ស៊ីទាំងក្នុងវិស័យសេដ្ឋកិច្ចនិងនយោបាយទោះយ៉ាងណាប្រទេសរុស្ស៊ីក៏បានប្រឈមមុខនឹងសង្គ្រាមស៊ីវិលនិងបញ្ហាសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរដើម្បីសង្គ្រោះសេដ្ឋកិច្ច Lenin បានណែនាំគោលនយោបាយថ្មីដែលអនុញ្ញាតឲ្យមានសកម្មភាពសេដ្ឋកិច្ចឯកជនមួយចំនួននៅជីវិតចុងក្រោយសុខភាពរបស់ Lenin បានធ្លាក់ចុះគាត់បានទទួលជំងឺដាច់សរសៃឈាមខួរក្បាលជាច្រើនដងហើយមិនអាចបន្តដឹកនាំប្រទេសបានដូចមុន Lenin បានទទួលមរណភាពនៅថ្ងៃទី21ខែមករាឆ្នាំ1924បន្ទាប់ពីការស្លាប់របស់គាត់អំណាចបានផ្ទេរទៅកាន់មេដឹកនាំថ្មីក្នុងគណៈបក្សកុម្មុយនីសដូចជា Joseph Stalin ដែលបានបន្តការគ្រប់គ្រងប្រទេសសូវៀតសប្តាហ៍ថ្ងៃនេះ Vladimir Lenin ត្រូវបានគេចាត់ទុកថាជាមនុស្សសំខាន់ម្នាក់ក្នុងប្រវត្តិសាស្ត្រនយោបាយពិភពលោកគំនិតនិងការដឹកនាំរបស់គាត់បានផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងប្រទេសរុស្ស៊ីនិងបានប៉ះពាល់ដល់ប្រទេសជាច្រើននៅទូទាំងពិភពលោក